នៅក្នុងជំងឺរលាកថ្លើមប្រភេទ3នឹងវាជាឃាតករសម្ងាត់នឹងដោយគេយោងទៅលើកត្តា3ចំណុចទី1ជំងឺនឹងវាអាចធ្វើឲ្យមនុស្សស្លាប់បានតាមរយៈការបំផ្លាញទៅលើកោសិកាថ្លើមដោយស្ងៀមស្ងាត់ធ្វើឲ្យថ្លើមវិវត្តទៅជាក្រិនទៅជាមហារីកទៅជាខ្សោយកោសិកាថ្លើមដល់ដំណាក់កាលចុងក្រោយដែលអាចធ្វើឲ្យប៉ះពាល់ដល់អាយុជីវិតទី2គឺគ្មានរោគសញ្ញាឲ្យដឹងទេទី3អ្នកជំងឺមិនចាប់អារម្មណ៍ឬក៏មិនដឹងខ្លួនថាឆ្លងជំងឺនឹងតាំងពីពេលណាមកទេកត្តា3ចំណុចនេះហើយដែលអ្នកប្រាជ្ញអ្នកវិទ្យាសាស្ត្រចំណាត់ថ្នាក់ថាជំងឺរលាកថ្លើមប្រភេទ B គឺជាឃាតករសម្ងាត់